ខ្ញុំអត់ចេះឆ្លោះមួយគេទេខ្ញុំអត់ចេះចង់ខ្ញុំអត់ចេះខឹងបងប្អូនទេបងប្អូនខមមិនអីខមមិនទៅខ្ញុំអត់បញ្ហា អញទៅណា ចូលទៅតាំងតៅចូលយកតាំងតៅទៅសិនអឺអូយតាំងតៅឡើយអើយចុំបងទៅកោបស្មាននេះអត់ទាន់ក្រោកទៀតដល់កនេះកំងសាប៊ូខ្ញុំបាទ4 10កែនេះបាទមានសាប៊ូបោកគក់មានសាប៊ូលាងចានមានទឹកជូតក្រូហើយថ្មហ្នឹងអត់ទាន់ងើបទៀតដល់កបាទប្រើតែផលិតផលខ្មែរយើងបាទយកតាណាអូបាទអេសរសើរទឹកចិត្តបងត្រីក្រហមបាទពេលយើងស្គាល់គ្នាបាទគាត់ស្គាល់យើងឥឡូវគាត់ជួយកំងនេះសាប៊ូរបស់យើងបាទអូបាទហើយមិនដូចបងប្អូនខ្លះទៀតអូបាទបានតែស្គាល់ទេបាទណាពេលដែលយើងផុសរូបផុសវីដេអូអីសម្បីតែ like តែ share ក៏គ្មានដែរបាទហើយបើប៉ុន្តែបើសិនជាមានកម្មវិធីបុណ្យការអើយបាត់មុខមិនបានសំបីតែយើងដើរចូលទៅដល់ក្នុងបន្ទប់ទឹកហើយណាបាទដើរចូលក្នុងបន្ទប់ទឹកហើយដោះគូទ្វីបងបងសូមហៅកម្មវិធីមួយសូមហៅកម្មវិធីមួយ អញអស់និយាយមក អូយឯងនេះចង់ដាច់ផ្ងាដល់កអើយអឺចំហែកបងទៅក្រុមថ្មហ្នឹងអត់ទាន់ងើបទៀតនេះយូរម៉ែដេកនេះបងបងបងអើយ អឺអាណាគូផ្ទះចង់លំផ្ទះវិញនេះមកដល់ហ่ะ ដល់ហើយបងដល់ហើយដល់ហើយថ្ងៃ អឺយប់មិញហ្នឹងយប់ជ្រៅបានបានដេកចឹងហើយបានក្រភ្ញាង បែរនេះបងឯងយប់មិញខ្ញុំឃើញបងឯងធ្វើវីដេអូអីគេឆ្លោះគ្នាមួយខមមិនហ្នឹងយប់មិញឃើញធ្វើវីដេអូទៅផុសយប់មិញអូ អត់ទេមានឆ្លោះឯណាបងគ្រាន់ណាសួររខុសត្រូវហ្នឹងណាព្រោះអីឃើញគាត់ខមមិនមកយើងច្រើនវីដេអូច្រើនដងចឹងណា អូយបងឯងទៅឆ្ងល់នេះជាមួយខមមិនគេខមមិនរាប់រយរាប់ពាន់អ្នកមនុស្សបងឯងតែឈ្នះមើលខមមិនគេមើលមួយមួយហ្នឹងបងឯងតបងាប់ អាយើងដឹងយើងដឹងថាការលេង Facebook TikTok វាតែងតែមានអ្នកខមមិនហើយមានអ្នកល្អមានអ្នកអាក្រក់ខមមិនមកហើយប៉ុន្តែគាត់ថានេះយើងសង្កេតឃើញថាគាត់តាមយើងហ្មងតាមខមមិនតាមគ្រប់វីដេអូគ្រប់រូបភាពអីគឺគាត់តាមហ្មងអញ្ចឹងហើយបានយើងឆ្ងល់ថាតើយើងនឹងវាមានកន្លែងណាខុសឆ្គងចំពោះគាត់អត់អញ្ចឹងណាបានបងសម្រេចចិត្តទេទៅសួរនាំគាត់ទៅបើសិនណាយើងមានខុសយើងកែប្រែទៅចប់ អូយបងខ្មែរស្រឡាញ់ខ្មែរអូយបងប្អូនខ្មែរយើងទេមិនបាច់ប្រកាន់ច្រើនទេបាទចុងមិនបាច់ប្រកាន់បាច់ឆ្លោះអីទេខ្ញុំខ្ញុំខ្ញុំអត់ចេះឆ្លោះមួយគេទេខ្ញុំអត់ចេះចង់ខ្ញុំអត់ចេះខឹងបងប្អូនទេបងប្អូនខមមិនអីខមមិនទៅខ្ញុំអត់បញ្ហា អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច អើល្អបងយល់ដែរចេះមនុស្សយើងខ្មែរយើងគឺចេះអធិស្ឋានគ្នាអញ្ចឹងណាប៉ុន្តែគាត់ថាពេលខ្លះបើយើងមិនតបតខ្លះគាត់ដូចជានាំអាតអ្នកផ្សេងឬក៏ឲ្យក្មេងៗអត់ចេះសុជីវធម៌ខ្មែរយល់ទេអញ្ចឹងនាំគ្នាខមមិនតាពាក្យអាក្រក់ៗហ្នឹងដាក់គេដាក់ឯងពីសវាលពេញទឹកពេញដីអញ្ចឹងទៅ អូយបងបាច់ហ្វល់ច្រើនទេខ្មែរស្រឡាញ់ខ្មែរបងប្អូនយើងទេមិនខឹងច្រើនទេ ហើយបងមានខឹងគាត់ថាសួររកហេតុផលហ្នឹងណាអ่ะទៅបានហើយអីមួយដេកព្រោះអីអត់បានដេកយប់មិញទៅរកដេកតអូខេទៅហើយអូនអត់បាននិយាយមិនឯង ដេកតស្អីទេសាប៊ូប្រោ4 10កែណែបាញ់លុយសិនមកបាញ់លុយសិនមក អូផ្លេចថាកំងសាប៊ូវាសុំទោសអូនអើយអាបងមុនដំបូងបងថាជួយយកសាប៊ូឲ្យបាន4 10កេះតែបងឃើញគេខមមិនដាក់ក្នុងរូបផុសរបស់សាប៊ូឯងនេះឯងមើលនេះឃើញនេះគេដាក់មកថាពេលឯងផុសរូបណានេះឃើញមិននេះខមមិនមិនឃើញអត់នេះគេដាក់ថាសាប៊ូបោកកៅអៅមិនមិនអាចយកទៅកក់សក់បានសាប៊ូលាងចានមិនក៏យកទៅលាងមុខមិនបាន ហើយចឹងមិនចឹង សំខាន់នេះអីស្អីសាប៊ូជូតអត់ការ៉ូជូតហើយអាចជិះស្គីបាន លក់ អល់ណាវាល្អពេកជូតការ៉ូទៅវាអត់ជ្រះវាល្អអញ្ចឹងគេគេខមមិនមកគេមិនឌឺដងឯងណា អុយ ណែអ្វីដែលសំខាន់បំផុតអាខមមិនចុងក្រោយនេះ ណា ណាគេថាផលិតផលមិនប្រមាណទេប៉ុន្តែអ្វីដែលសំខាន់អ្នកលក់ដាក់ឈ្មោះដំរីហើយឈ្មោះដំរីមែនទេ បាទ អាឥឡូវគេថាអ្នកលក់ដាក់ឈ្មោះដំរីប៉ុន្តែមិនដូចដំរីទេបែរទៅជាដូចក្របីវិញ អូយ អើចាថាគាត់ចឹងអត់មានពាក្យកសែ ហើយកុំតន់ស្ងាត់ខ្មែរឡើងខ្មែរនៅស្ងៀមខ្មែរឡើងខ្មែរហ៎អ្វីដែលសំខាន់អាពេលចុងក្រោយនេះគេថាអាចដូចក្របីមិនប្រមាណទេសំខាន់ដូចក្របីចេះជិះម៉ូតូទៀត អូចាប់បាត់ហើយចាប់បាត់ហើយ មើលមើលមើលទីតាំងវានៅណាទីតាំង អេអត់ទេខ្មែរឡើងខ្មែរអូនស្ងៀមស្ងៀម អត់អត់ទេអត់ស្ងៀម អត់មានស្ងៀមទេអត់ទេខ្មែរឡើងខ្មែរទៅណាទៅណាកំតន់ណាណាខ្មែរឡើងខ្មែរគេខមមិនតិចតួចតាអូន អីបងមិនមិនមិនដូចថាខ្ញុំចឹងបាទអីវាយមើលខ្ញុំសង្ហាចង់ងាប់វាយមើលសាច់អ៊ំហ្វខ្ចេញញញឡើងអាឡងព្រិលអ៊ំហ្វខ្ចេញញញឡើងអាឡងព្រិល អញចឹង បាទ បាទហើយមិនមិនខ្ញុំវាថាខ្ញុំដូចកបីអញ្ចឹងអានេះអានេះសាច់ថៃមកសាច់ថៃមកហើយឯងនៅណាឯងនៅណាឯងនៅឯងថៃទៅរយដល់ថៃអញបានខ្ញុំ អត់មានទេឯងទៅណា ចូលទៅតាំងតៅចូលយកតាំងតៅទៅអឺអូយតាំងតៅណា ហឹមថាខ្មែរស្រឡាញ់ខ្មែរមិនចេះខឹងមានណាវានោះវាកំពុងអត់ទៅរោស្អីរោអីណាទៅរោគេនោះអញ្ចឹងហ៎បងប្អូនបានថាពេលរឿងខ្លះពេលដែលវាមិនទាន់កើតឡើងលើយើងគឺយើងមិនទាន់ខឹងទេប៉ុន្តែតាកើតឡើងលើយើងយើងក៏អាចទ្រាំអត់បានដែរទទួលស្គាល់ថាយើងមានការអធិស្ឋានល្អបំផុតប៉ុន្តែអាការអធិស្ឋានក៏មានដែនកំណត់របស់វាដែរអញ្ចឹងចូលរួមណាអឺប្រើសុជីវធម៌ខ្មែររបស់យើងឲ្យបានច្រើនបំផុតបាទសូមអរគុណ រំហ៊ុននិងមជ្ឈមណ្ឌលត្រីក្រហមអ្នកជំនាញជាមុខកើតមុន។